ការកាប់បំផ្លាញព្រៃឈើនៅតំបន់ភ្នំព្រែកទទួលរងវិនិច្ឆ័យកម្មយ៉ាងធ្ងន់ធ្ងរការកាប់បំផ្លាញព្រៃឈើនៅតំបន់ភ្នំព្រែកដែលមានទីតាំងស្ថិតនៅក្នុងឃុំស្រៃឈូកស្រុកកែវសេម៉ានិងឃុំពូជ្រីស្រុកពេជ្រដាខេត្តមណ្ឌលគិរីជាប់ព្រំប្រទល់ខេត្តក្រចេះពេលនេះត្រូវបានគិរីកម្មកថាកំពុងតែស្ថិតនៅក្នុងសភាពរៀលដាលយ៉ាងអនាធិបតេយ្យគណៈដែលសមត្ថកិច្ចជំនាញពុំមានការទទួលខុសត្រូវ ក្នុងស្ថានភាពបែបនេះគេជឿជាក់ថាតំបន់ភ្នំព្រែកដ៏សម្បូរព្រៃឈើមិនយូរប៉ុន្មាននឹងក្លាយទៅជាទីវាលរហោឋានបាយតាមប្រភពបានដឹងថាមានឈ្មោះប្រកបដោយអធិពលជាច្រើនអ្នកដែលក្នុងនោះម្នាក់ត្រូវគេស្គាល់ឈ្មោះថាឃីផេងជាថៅកែខារ៉ាអូខេដែលមិនសិទ្ធិក្នុងក្រុងក្រចេះនឹងមានទូនីតិជាមន្ត្រីយោធានៅតំបន់ប្រតិបត្តិការសឹករងក្រចេះផងដែរនោះ បានប្រើប្រាស់កម្លាំងកម្មករជាច្រើនអ្នកកាប់ទន្ទ្រានព្រៃនៅចំណុចភ្នំងត់អូជើងរឿងអូជើងរឿងលបោះលបាញ់និងធ្លាក់រហូតដល់ចំណុចដេអាទៀតផងជាមួយគ្នាក៏មានការដឹកឈើចេញក្នុងមួយថ្ងៃប្រមាណពី30ទៅ40រថយន្តយីដុប និងរាប់រយគូយន្តដែលពុំមានការអើពើពីសមត្ថកិច្ចជំនាញឡើយឈ្មោះឈើឈ្មោះឃីផេងដែលប្រើប្រាស់តួនាទីជាមន្ត្រីយោធាជាខែលនោះមិនអាចតាកទងសុំការបំភ្លឺជុំវិញការចោទប្រកាន់នេះបានទេកាលពីព្រឹកមិញប៉ុន្តែយ៉ាងណាក៏ដោយឈ្មោះឈើដោះស្លាយរូបនេះធ្លាប់ថ្លែងប្រាប់អានកាលពីពេលកន្លងទៅដោយទទួលស្គាល់ថាគេពិតជាបានកាប់ឈើនៅតំបន់ខាងលើនេះប្រកាសមែន ប៉ុន្តែមិនមែនមានតែគេទេគឺមានឈ្មោះជាច្រើនអ្នកទៀតក៏បានកាប់នៅទីនោះដែរតើតោះត្រូវបញ្ហានេះលោកវង្សសុកសេរីដែលទៅតែត្រូវបានផ្លាស់មកកាន់តួនាទីជានាយកខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីក៏បានថ្លែងកាលពីព្រឹកថ្ងៃទី9ខែធ្នូនេះផងដែរថាតំបន់ភ្នំព្រែកមិនស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋបាលព្រៃឈើទេគឺស្ថិតក្រោមការគ្រប់គ្រងរបស់ដែនជម្រកសត្វព្រៃ ចំណែកឯលោកសំរងឌីវិចិត្រនាយកដែនជម្រកសត្វព្រៃភ្នំព្រែកកាលពីពេលកន្លងទៅក៏ធ្លាប់ប្រាប់អានផងដែរថាពុំមានការកាប់បំផ្លាញព្រៃឈើនៅតំបន់ដែលលោកគ្រប់គ្រងនោះទេប៉ុន្តែ អាចមានការកាប់នៅក្នុងដែនសមត្ថកិច្ចរបស់រដ្ឋបាលព្រៃឈើការឆ្លើយទម្លាក់បញ្ហាដាក់គ្នារបស់សមត្ថកិច្ចដោយពុំមានការទទួលខុសត្រូវនេះត្រូវបានមជ្ឈដ្ឋានមួយចំនួនលើកឡើងថាវាបានផ្ដល់លទ្ធភាពយ៉ាងដាច់បង្ហៀរដល់ការប្រព្រឹត្តបទល្មើសព្រៃឈើហើយមិនយូរប៉ុន្មានភ្នំព្រែកក៏នឹងអស់ឈើដែរ